បើសូមអនុញ្ញាតបន្តកម្មវិធីផ្ដល់ជូនព័ត៌មានតទៅទៀតហើយបន្តិចទៀតយើងខ្ញុំនឹងជម្រាបជូនអំពីរឿងការបាត់ខ្លួនរបស់បងប្អូនស្រីប្រុស2នាក់នៅក្នុងផ្ទៃបឹងដោយមិនទាន់ដឹងមូលហេតុច្បាស់លាស់ប៉ុន្តែមុននឹងជម្រាបជូនព័ត៌មាននេះសូមជូនព្រះទៅលោកបុត្រាលំអិតព័ត៌មានរបស់លោកនៅក្នុងដៃសិនបាទសូមអរគុណលោកសខាបន្តទៅគឺនៅក្នុងខេត្តកណ្ដាលវិញមិនគិតឆ្ងាយប្រហែលទេគឺប្រសងនឹងពុទ្ធបរិស័ទចំណុះជើងវត្តលោកព្រួយបារម្ភយ៉ាងខ្លាំងចំពោះឈ្មួញគម្រាមទិញដីបាទអូគម្រាមទិញដីគាត់គេគម្រាមក៏គេរកទិញដីក៏បារម្ភហ្នឹងឡើយជំរឿបន្ថែមទៀតយ៉ាងម៉េចខ្លះបាទប្រសងនឹងពុទ្ធបរិស័ទចំណុះជើងវត្តសំរោងធំស្ថិតនៅក្នុងភូមិសំរោងក្អែក្នុងភូមិសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលគៀនស្វាយយើងស្រុកខ្ញុំហើយបាទសម្ដែងក្តីបារម្ភខណៈដែលឈ្មួញនឹងអាជ្ញាធរមកបញ្ចុះបញ្ចូលប្រសងនឹងគណៈកម្មការវត្តជាច្រើនលើកច្រើនសារឲ្យលក់ដីវត្តនឹងទៅឲ្យក្រុមហ៊ុនឯកជនមួយបាទហើយការព្រួយបារម្ភនេះគឺបានកើតឡើងខណៈដែលបងប្អូនប្រជាពលរដ្ឋ6គ្រួសារដែលមានលំនៅឋានក្បែរវត្តដោយមានឈ្មួញមានប្រាក់នៅពីក្រោយប្តឹងបដិជគុណ